នេះគឺជាការសម្រេចចិត្តដែលបានសាងកំហុសដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកដែលពួកគេបានយកសម្បកកង់ឡានចាស់ៗចំនួន2លានកង់ទៅទម្លាក់ចូលក្នុងមហាសមុទ្រដើម្បីបង្កើតទៅជាតំបន់ផ្កាថ្មសប៉ានិមិត្តហើយคล้ายទៅជាជំរកសម្រាប់ត្រីរស់នៅតែការសម្រេចចិត្តមួយនេះក៏បានធ្វើឲ្យសហរដ្ឋអាមេរិកមានការសោកស្ដាយរហូតមកដល់ពេលនេះព្រោះវាមិនបានបង្កើតទៅជាបណ្ដុំនៃផ្កាថ្មនោះទេតែវាបែរជាទៅបំផ្លាញផ្កាថ្មមែនទែននិងបំផ្លាញប្រព័ន្ធអេកូឡូស៊ីរបស់សមុទ្រទៅវិញតើរឿងរ៉ាវដំណើរដើមទៅមួយនេះវាយ៉ាងណាបើចង់ដឹងកាន់តែច្បាស់តោះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាមុននឹងឈានចូលសាច់រឿងឥឡូវយើងមកស្វែងយល់ជាមួយនឹងផ្កាថ្មជាមុនសិនថាផ្កាថ្មគឺជាអ្វីផ្កាថ្មគឺជាសត្វល្អិតដែលគ្មានឆ្អឹងមួយប្រភេទដែលបានសាងសង់ចលនាសម្ព័ន្ធថ្មកំបោរដើម្បីទ្រទ្រង់រាងកាយរបបអាហាររបស់ផ្កាថ្មគឺបានមកពីសារាយកោសិការបស់រាងកាយតែមួយគត់ដែលបានរស់នៅក្នុងជាលិការបស់វាសារាយនឹងធ្វើរស្មីសំយោគដើម្បីស្រូបយកសារធាតុចិញ្ចឹមហើយផ្ដល់ថាមពលទៅកាន់ផ្កាថ្មដូច្នេះហើយផ្កាថ្មទាំងអស់គឺត្រូវតែរស់ក្នុងតំបន់ទឹករាក់ក្នុងជំរៅទឹកមិនលើសពី100ម៉ែត្រនោះឡើយព្រោះវាត្រូវការស្រូបយកពន្លឺព្រះអាទិត្យជាប្រចាំតែក៏នៅមានផ្កាថ្មនិងស្មៅសមុទ្រមួយចំនួនតូចពួកវាក៏អាចទៅរស់នៅក្នុងតំបន់ទឹកជ្រៅបាននោះដែរហើយផ្កាថ្មវាមានសារៈសំខាន់ខ្លាំងមែនទែនដែលអាចផ្ដល់ភាពពេញលេញនិងភាពសម្បូរបែបទៅកាន់ផ្ទៃមហាសមុទ្រប្រព័ន្ធអេកូឡូស៊ីនិងជាជំរករបស់ត្រីហើយសត្វសមុទ្រចំនួនរាប់លានក្បាលទៀតហើយបើសិនជាបានសមុទ្រនៅតាមតំបន់ណាគ្មានថ្មឬវត្ថុផ្សេងផ្សេងដែលអាចធ្វើឲ្យផ្កាសមុទ្រផ្ញើខ្លួនបានទេនោះកន្លែងនោះគឺច្បាស់ជាគ្មានផ្កាថ្មរស់នៅនោះឡើយហើយទឹកសមុទ្រនៅតំបន់នោះគឺនឹងមិនសម្បូរបែបដោយតំបន់ផ្សេងផ្សេងដែលមានផ្កាសមុទ្ររស់នៅនោះទេហើយនេះគឺជាចំណុចចាប់ផ្ដើមនៃការបង្កើតកំណត់ដែលបានបង្កើតកំហុសឆ្គងមួយរបស់សហរដ្ឋអាមេរិកដែលពួកគេមានផែនការក្នុងការបង្កើតតំបន់ផ្កាថ្មសប៉ានិមិត្តដើម្បីឲ្យផ្ទៃសមុទ្រមានភាពសម្បូរបែបនិងបានជាជំរករបស់ត្រីក្នុងតំបន់ឆ្នេរមួយកន្លែងនៃរដ្ឋ Floridaនេះគឺជាគំនិតផ្ដួចផ្ដើមរបស់ Osborn Tyrese នៅក្នុងឆ្នាំ1970ពួកគេបានយកសម្បកកង់ឡានចំនួន2លានកង់ទម្លាក់ចូលក្នុងផ្ទៃសមុទ្រនៃរដ្ឋ Florida មូលហេតុដែលពួកគេធ្វើបែបនេះគោលបំណងគឺដើម្បីបង្កើតតំបន់ផ្កាថ្មសប៉ានិមិត្តឡើងមកដើម្បីឲ្យតាមឆ្នេរកំសាន្តមួយចំនួនរបស់សហរដ្ឋអាមេរិកមានផ្កាថ្មដែលអាចបង្កើតទៅជាតំបន់បរិស្ថានល្អទៅកាន់សត្វរាប់លានប្រភេទនៅក្រៅមហាសមុទ្រហើយច្បាស់ណាស់គំនិតនិងវិធីសាស្ត្រមួយនេះបើយកមកនិយាយជាមួយនឹងក្មេងសម័យបច្ចុប្បន្នគឺគេនឹងសើចចំអកជាក់ជាមិនខានតែយ៉ាងណាក៏ដោយកំហុសរបស់ចាស់ចំនួនមុនក៏ជាមេរៀននិងបទពិសោធន៍ថ្មីមួយសម្រាប់មនុស្សបច្ចុប្បន្នយកទៅធ្វើជាមេរៀនបានផងដែរយ៉ាងណាក៏ដោយក្នុងអំឡុងពេលនោះនៅពេលដែលពួកគេបានប្រកាសជាផ្លូវការថានឹងអនុវត្តផែនការមួយនេះគឺថាមានភាពល្បីល្បាញនិងភ្ញាក់ផ្អើលក៏គិតក៏ក្រែងខ្លាំងមែនទែនទទួលបានការគាំទ្រពីសំណាក់ប្រជាជនទូទាំងប្រទេសនិងទទួលបានការអនុញ្ញាតពីកងវិស្វករកងទ័ពរបស់សហរដ្ឋអាមេរិកផងដែរចំណែកអង្គការបរិស្ថានក៏លើកដៃគាំទ្រទៅកាន់គំនិតមួយនេះដូចគ្នាមិនយូរប៉ុន្មានផែនការមួយនេះក៏ត្រូវបានអនុវត្តនៅក្រោមការគ្រប់គ្រងរបស់ក្រុមនាវាជើងទឹករបស់សហរដ្ឋអាមេរិកនិងមានការចូលរួមពីសំណាក់កប៉ាល់ធំធំនៅតាមតំបន់និងទូកនេសាទជាច្រើនរបស់ប្រជាជននៅជិតៗនោះផងដែរក្រៅពីនេះគឺទទួលបានការឧបត្ថម្ភសម្បកកង់ឡានចាស់ៗពីក្រុមហ៊ុន Goodyear Thai and Rubber ទៀតផងពួកគេថែមទាំងបាននិយាយលើកទឹកចិត្តទៅកាន់អ្នកអនុវត្តនិងពលពាក្យដែលភាពជឿជាក់ថាយូរមិនឆាប់នោះឡើយយើងនឹងទទួលបានតំបន់ផ្កាថ្មដែលបានបង្កើតឡើងដោយស្នាដៃរបស់យើងហើយវាគឺជាឋានសួគ៌របស់សត្វនៅក្នុងមហាសមុទ្រទាំងឡាយព្រោះពួកយើងអាចប្រើសម្បកកង់ឡានចាស់ៗឲ្យតែទៅជាប្រយោជន៍តែយ៉ាងណាក៏ដោយរឿងរ៉ាវនៅពីក្រោយវាំងនួនខ្មៅរបស់ពួកគេក្នុងអំឡុងពេលនោះដែលគ្មានអ្នកណានឹកស្មានដល់នោះគឺការរកកន្លែងសម្រាប់ចោលសម្បកកង់ឡានដែលកំពុងពេញហូរហៀទីតាំងចោលសម្រាមនិងឃ្លាំងផ្ទុកកង់ឡានចាស់ៗរបស់ពួកគេនឹងឯងវិធីសាស្ត្រក្នុងការចោលសម្បកកង់ឡានរបស់ពួកគេគឺការយកកង់ឡានជាច្រើនកង់មកចងផ្អោបជាប់គ្នាជាមួយនឹងខ្សែពួរធំៗហើយទម្លាក់ចុះទៅក្រោមឬពេលខ្លះពួកគេបោះមួយមួយផ្សេងគ្នាទៅតែម្ដងការទម្លាក់សម្បកកង់ឡានទាំងនេះគឺដើម្បីឲ្យវាទៅជំនួសទីតាំងរបស់ស្មៅសមុទ្រហើយសម្បកកង់ឡានចំនួន2លានកង់ដែលត្រូវបានទម្លាក់ទៅវាបានស៊ីទំហំផ្ទៃបាតសមុទ្រដែលអាចស្មើទៅនឹងទីលានបាល់ទាត់រហូតដល់ទៅ31ដងឯណោះហើយ
នេះគឺជាប្រវត្តិសាស្ត្រការចោលសំរាមដែលមិនអាចរំលាយបានចូលទៅក្នុងមហាសមុទ្រដែលមានចំនួនច្រើនបំផុតមិនធ្លាប់មានក្រោយពីទម្លាក់សម្បកកង់ឡានចំនួន2លានកង់ចូលទៅក្រមមហាសមុទ្រមិនបានប្រមាណឆ្នាំផងផលអាក្រក់ក៏ចាប់ផ្ដើមកើតឡើងដោយខ្សែដែលចងផ្អប់សម្បកកង់ឡានទាំងនោះត្រូវបានដាច់អស់ហើយកង់ឡានគឺចាប់ផ្ដើមបែកខ្ញែកគ្នាហើយអ្វីដែលសំខាន់នោះផ្កាថ្មគឺវាមិនបានមកផ្ញើខ្លួនជាមួយនឹងសម្បកកង់ឡាននោះទេព្រោះវាមិនចូលចិត្តកង់ឡាននោះឡើយទោះបីជាមានត្រីខ្នាតតូចមួយចំនួនបានចូលទៅលាក់ខ្លួននៅទីនោះតែវាក៏មិនអាចជួយអ្វីបានច្រើននោះទេថែមទាំងនៅពេលដែលត្រូវទឹកលលោកនឹងខ្ចប់ជុះបោកបោកម្ដងកង់ឡានទាំងនោះក៏បានរសាត់អណ្ដែតបោកបោកទៅប៉ះពីបំផ្លាញផ្កាថ្មមែនទែនដែលនៅជិតជិតនោះទៀតផងអ្វីដែលសំខាន់នោះដូចដែលបងប្អូនបានដឹងហើយថាកៅស៊ូកង់ឡានគឺមានសារធាតុគីមីផ្សេងៗដែលអាចចម្រោះចេញមកនៅពេលដែលវាត្រាំក្នុងទឹកយូរមិនថាទឹកប្រៃឬទឹកសាបនោះឡើយហើយនៅពេលដែលកៅស៊ូកង់ឡានចំនួន2លានសម្បកត្រូវបានត្រាំនៅក្នុងទឹកសមុទ្រតើជាតិពុលរបស់វានឹងចេញច្រើនដល់កម្រិតណាទៅចំណុចនេះខ្ញុំមិនហ៊ាននឹងស្រមៃនោះឡើយហើយនេះក៏ជាហេតុផលដែលផ្កាថ្មមិនចូលចិត្តទៅនៅជាមួយវាដូចគ្នាហើយវាបានបង្កើតជាតិពុលប៉ះពាល់ទៅកាន់សត្វសមុទ្រនៅក្នុងតំបន់នោះខ្លាំងមែនទែនអ្វីដែលកាន់តែហួសចិត្តនិងគួរឲ្យអស់សំណើចជាងនេះទៀតនោះគឺមានប្រទេសមួយចំនួនដូចជាម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីនៅពេលដែលឃើញសហរដ្ឋអាមេរិកបង្កើតតំបន់ផ្កាថ្មសិប្បនិម្មិតដោយប្រើសម្បកកង់ឡានបែបនេះពួកគេក៏បាននាំគ្នាធ្វើតាមហើយរយៈពេលដែលពួកគេធ្វើតាមនោះគឺមិនមែន1ឆ្នាំឬ2ឆ្នាំបន្ទាប់ពីអាមេរិកបានធ្វើនោះទេគឺពួកគេបានចាប់ផ្ដើមរយៈពេល10ឆ្នាំបន្ទាប់ពីអាមេរិកបានធ្វើបាទគេថាសូចខ្លាំងមែនទែនគេធ្វើឡើង10ឆ្នាំហើយអត់មានទស្សនៈនាំអីសិនទេគឺថាលោបស្ដាប់លោបមើលលួចធ្វើខ្លួនឯងដែរតែម្ដងហើយក៏បាននាំរឿងសូចដាក់ខ្លួនទៅតាមសហរដ្ឋអាមេរិកដែរបច្ចុប្បន្ននេះប្រទេសទាំងពីរនឹងគឺកំពុងតែនាំគ្នាប្រមូលកង់ឡានមកលើគោកវិញរហូតមកដល់សប្ដាហ៍ថ្ងៃនេះគឺមិនទាន់អស់នៅឡើយទេហាត់ពេលហាត់វេលាហើយចំណាយលុយអស់ច្រើនខ្លាំងមែនទែនចំណាយសម្បកកង់ឡានកម្រងអស់ស្បននៅរដ្ឋ Florida គឺត្រូវបាន For Ocean អង្គការសម្អាតសម្រាប់នៅតាមផ្ទៃមហាសមុទ្រកំពុងតែຈັດការប្រមូលយកមកលើគោកយ៉ាងលំបាករហូតមកដល់សប្ដាហ៍ថ្ងៃនេះគឺនៅតែមិនទាន់អស់នៅឡើយទេដោយការប្រមូលសម្បកកង់ឡាននាពេលបច្ចុប្បន្ននេះវាបានคล้ายទៅជាការងារប្រចាំថ្ងៃរបស់ពួកគេទៅហើយបើតាមទិន្នន័យរបស់អង្គការសម្អាតសម្រាប់នៅក្នុងឆ្នាំ2016សម្បកកង់ឡានគឺនៅសល់ប្រមាណជា 650,000 គ្រាប់ទៀតបន្ទាប់មកទៀតសម្រាប់ទិន្នន័យឆ្នាំ2022ពួកគេបានផ្ដល់ព័ត៌មានមកថាគឺនៅសល់ប្រមាណជា 500,000 គ្រាប់នោះទេយ៉ាងណាក៏ដោយនេះគឺនៅមិនទាន់រាប់អាសម្បកមួយណាដែលបានធ្លាក់ទៅក្នុងតំបន់ទឹកជ្រៅនោះទេសរុបមកគម្រោងការអស្បនក្នុងការបង្កើតតំបន់ផ្កាថ្មចេញពីសម្បកកង់ឡាននោះគឺជាការសម្រេចចិត្តដ៏ខុសធ្ងន់ធ្ងរបំផុតរបស់សហរដ្ឋអាមេរិកនិងនាំភាពចង្រៃទៅកាន់ប្រទេសតូចៗមួយចំនួនដែលនាំគ្នាធ្វើតាមផងដែរនៅពេលដែលពួកគេទម្លាក់កង់ឡានចូលក្នុងផ្ទៃមហាសមុទ្រគឺចំណាយលុយអស់តិចតួចល្មមនោះទេតែនៅពេលដែលពួកគេចំណាយកម្លាំងដើម្បីប្រមូលយកមកវិញគឺអស់លុយច្រើនមែនទែនបច្ចុប្បន្ននេះគឺមានទិន្នន័យមួយបានបញ្ជាក់មកថាដើម្បីអាចយកសម្បកកង់ឡានមកលើគោកបានមួយពួកគេត្រូវចំណាយលុយអស់$28ហើយដើម្បីអាចយកសម្បកកង់ឡានឡើងមកលើគោកចំនួន500,000គ្រាប់បានសហរដ្ឋអាមេរិកគឺត្រូវចំណាយលុយយ៉ាងហោចណាស់$14ហើយនេះមិនទាន់គិតរឿងថ្លៃដឹកជញ្ជូននិងការយកទៅបំផ្លាញនោះឡើយគេគិតត្រឹមតែការយកពីបាតសមុទ្រមកដាក់នៅលើកប៉ាល់ដឹកជញ្ជូនប៉ុណ្ណោះបច្ចុប្បន្ននេះមនុស្សចំនួនថ្មីបានរកឃើញវិធីសាស្ត្រក្នុងការបង្កើតតំបន់ផ្កាថ្មសិប្បនិម្មិតដែលមានប្រសិទ្ធភាពល្អខ្លាំងមែនទែននោះគឺពួកគេអាចប្រើគ្រោងឆ្អឹងរបស់កប៉ាល់ចាស់ចាស់គឺវាអំណោយផលខ្លាំងមែនទែនសម្រាប់ផ្កាថ្មមកញើខ្លួនហើយត្រីដែលមករស់នៅជាមួយផ្កាថ្មគឺមានភាពងាយស្រួលក្នុងការស្នាក់អាស្រ័យផងដែរតែដែកនិងគ្រោងឆ្អឹងរបស់កប៉ាល់ទាំងនោះគឺត្រូវតែមានសភាពរឹងមាំដែលអាចទ្រទ្រង់ជាមួយនឹងទឹកសមុទ្របានរាប់ឆ្នាំដូចគ្នាហើយវិធីសាស្ត្រផ្សេងមួយទៀតនោះគឺការចាក់ពុំស៊ីម៉ងពួកគេអាចចាក់ពុំស៊ីម៉ងជាទម្រង់ផ្សេងៗគ្នារួចហើយទម្លាក់ទៅក្នុងបាតសមុទ្រដើម្បីឲ្យផ្កាថ្មមកញើខ្លួនបានតែអ្វីដែលអ្នកមិនអាចខ្វះបាននោះគឺទីតាំងដែលសមស្របនិងជម្រៅទឹកដែលមានពន្លឺថ្ងៃជះមកដល់ដោយសម័យបច្ចុប្បន្ននេះមនុស្សអាចបង្កើតតំបន់ផ្កាថ្មដែលមិនរងផលប៉ះពាល់ដោយចាស់ចំនួនមុននោះឡើយ